ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Facebook Page ហើយនិង Channel YouTube Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើអំបិលម្ទេសខៀវចាមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំចាចំពោះគ្រឿងផ្សំគឺមានតែប៉ុន្មានមុខតែប៉ុណ្ណោះបងប្អូនសូម stop វីដេអូដើម្បីមើលឲ្យបានច្បាស់នៅក្នុងការធ្វើអំបិលម្ទេសពណ៌ខៀវហ្នឹងគឺយើងប្រើតែម្ទេសអាចសាត់អាខ្ចីហ្នឹងទេចាបើសិនជាបងប្អូនពិបាករកម្ទេសអាចសាត់យើងអាចប្រើជាម្ទេសដៃនាងក៏បានដែរក៏ប៉ុន្តែយើងយកអាខ្ចីពណ៌ខៀវនេះខ្ញុំប្រើម្ទេសម៉ាឡេលាយដើម្បីយកពណ៌ឲ្យវាបានពណ៌កាន់តែស្រស់ស្អាតម្ទេសទាំងពីរមុខនេះមុននឹងយកមកប្រឡេះតងគឺនេះខ្ញុំបានលាងជម្រះនឹងទឹកស្អាតម្ដងរួចទៅហើយបន្ទាប់មកបានយកមកប្រឡេះតងឲ្យវាស្អាតនិងលាងជម្រះទឹកម្ដងទៀតការញ៉ាំម្ជូរសម័យនេះគឺមានជម្រើសច្រើននៅក្នុងការជ្រើសរើសអំបិលម្ទេសដើម្បីយកមកជ្រលក់ម្ជូរដោយអ្នកលក់គាត់ច្នៃបានទៅជាអំបិលម្ទេសនិងគ្រឿងសម្រាប់ជ្រលក់ម្ជូរនោះរាប់សិបមុខឯណោះអំបិលម្ទេសខៀវនេះគ្រាន់តែជាអំបិលមួយមុខក្នុងចំណោមអំបិលរាប់សិបមុខដែលគេច្នៃសម្រាប់ញ៉ាំជាមួយនឹងម្ជូរនាសម័យហ្នឹងម្ទេសដែលបានធ្វើស្អាតហើយគឺនេះខ្ញុំទុកវាមួយអន្លើជំហានបន្ទាប់គឺនេះខ្ញុំចាប់ដើមដាក់អំបិលដើម្បីរំលីងចាអំបិលគឺត្រូវតែរំលីងឲ្យវារៀងស្ងួតអំបិលល្អសិនចាំយកអំបិលនោះមកបុកនេះខ្ញុំប្រើជាប្រភេទអំបិលគ្រួសពីព្រោះវាត្រូវស៊ីគ្នាជាមួយនឹងអំបិលម្ទេសខៀវរបស់យើងនៅពេលនេះចាអំបិលនេះគឺយើងបុកតែឲ្យវាញុំមិនឲ្យល្អិតទេចាពីព្រោះគេត្រូវការញ៉ាំជាប្រភេទអំបិលគ្រួសចាដូច្នេះយើងបុកឲ្យវាបែកតែបន្តិចឲ្យវានៅសល់គ្រួសអំបិលខ្លះអំបិលនេះគឺនេះខ្ញុំបានបុករួចហើយដូច្នេះនេះខ្ញុំនឹងដាក់នៅក្នុងចានមួយផ្សេងដោយឡែកចានឹងយកត្បាល់ដែលបានបុកអំបិលហើយហ្នឹងមិនបាច់លាងទេយើងយកដាក់ម្ទេសដើម្បីបុកម្ទេសម្ដងនៅពេលដែលបុកម្ទេសគឺនេះខ្ញុំលួចដាក់ស្ករសបន្តិចចាប្រហែលជា2ស្លាបព្រាបាយដើម្បីឲ្យងាយស្រួលនៅពេលដែលយើងបុកទៅកុំឲ្យវាខ្ទាតម្ទេសចេញមកក្រៅក៏ប៉ុន្តែបើសិនជានេះបងប្អូនត្រូវប្រយ័ត្នដែរនៅពេលដែលបុកម្ទេសដែលចិត្តល្អិតហើយនោះវារៀងចេញទឹកចេញពីស្ករហើយនឹងម្ទេសដូច្នេះនៅពេលបុកវាអាចនឹងខ្ចាយទឹកដែរហើយម្ទេសហ្នឹងគឺយើងអត់បុកឲ្យវាម៉ត់ទេចាគ្រាន់តែជ្រុំដូចនឹងអំបិលដែរអំបិលនិងម្ទេសគឺបានបុករួចហើយនេះខ្ញុំដាក់នៅក្នុងចានមួយដែលយើងអាចធ្វើការលាយជាមួយនឹងស្ករបានពីព្រោះស្ករនៅពេលនេះគឺយើងប្រើស្កររៀងច្រើនដែរបរិមាណរៀងច្រើនដែរដើម្បីលាយជាមួយនឹងអំបិលហើយនឹងម្ទេសនៅពេលដែលច្របល់អំបិលស្ករហើយនឹងម្ទេសសព្វចូលគ្នាហើយទើបនេះខ្ញុំចាក់ម្សៅស៊ុបចូលនាងខ្ញុំប្រើម្សៅស៊ុបដោយសារនាងខ្ញុំអត់ញ៉ាំប៊ីចេងដូច្នេះទើបនាងខ្ញុំដាក់តែម្សៅស៊ុបបងប្អូនដែលមានប៊ីចេងបងប្អូនអាចប្រើប៊ីចេងចំនួនម្សៅស៊ុបទៅចុះពីព្រោះអ្នកលក់អំបិលឬក៏អ្នកលក់ម្ជូរភាគច្រើនក៏គេប្រើជាប៊ីចេងដែរចាតែប៉ុណ្្នឹងគឺជាការស្រាច់អំបិលម្ទេសពណ៌ខៀវរបស់យើងនឹងបានរួចរាល់ហើយបងប្អូនចានេះវាអំបិលរបស់យើងនៅមានសភាពរាងដុំហើយម្ទេសក៏វាមិនម៉ត់ទេម្ទេសគឺនៅដុំដូចគ្នានៅពេលដែលជ្រលក់ជាមួយនឹងម្ជូរទៅគឺថាឆ្ងាញ់មែនតែនអំបិលម្ទេសនេះយើងទុកតែមួយយប់ហ្នឹងគឺវាចូលចេញទឹកវាមានទឹកដែលចេញពីស្ករហើយចាសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះសូមបងប្អូនកុំភ្លេចជួយចុច Like Share នៅក្នុង Facebook Page របស់អ្នកខ្ញុំជា Page ថ្មីដែលមានឈ្មោះថា Sleuk Teuy Kitchen ហើយក៏កុំភ្លេចជួយចុច Subscribe នៅក្នុង Channel របស់អ្នកខ្ញុំផងដែរដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតសម្រាប់ពេលនេះគឺអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៀត